ក្នុងឱកាសអញ្ជើញចូលជួបសម្តែងការគួរសមជាមួយឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅព្រឹកថ្ងៃទី15ខែធ្នូឆ្នាំ2020លោកជំទាវដឹកនីតាប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុនសេវាព័ត៌មានអប្សរាអប្សរាមេឌីយាស៊ុយអេអឹមអេសបានធ្វើការជម្រាបជូនពីវឌ្ឍនភាពការងារក្នុងការកែទម្រង់ទៅលើស្ថានីយវិទ្យុនិងទូរទស្សន៍អប្សរាក៏ដូចជាការបង្កើតសេវាកម្មផ្សេងៗទៀតដើម្បីចូលរួមក្នុងការផ្សព្